បាទបងប្អូនមិនឆ្ងាយពីផ្លូវចូលមកដល់ចៃដីខុនចាងខុនផែនប៉ុន្មានហើយជិះតាមផ្លូវទៅឃើញគេដាក់ថាអឺអឺរមណីយដ្ឋានអឺតតទីលានតតសីខុនឆាងខុនផែនណាខុនឆាងខុនផែនអញ្ចឹងតើទីលានតតសីខុនឆាងខុនផែនដែលស្ថិតនៅក្នុងខេត្តកោះកុងបាទស្ថិតនៅក្នុងខេត្តកោះកុង នេះគេដាក់ផ្លាកទីលានទាត់សីខុនឆាងខុនផែននេះផ្លូវចូលបាទ100ម៉ែត្រ100ម៉ែត្រអញ្ចឹងអឺយើងដើរតាមផ្លូវបាទឃើញអញ្ចឹងទៅហើយចៃដីខុនឆាងខុនផែនហ្នឹងគឺនៅមិនឆ្ងាយនៅមិនឆ្ងាយពីទីលានទាត់សីហ្នឹងទេហើយនៅក្នុងសាច់រឿងបាទខុនឆាងខុនផែនក៏គេហៅថា មានឈុតឆាកទាត់សីនឹងដែរអញ្ចឹងទេប្រឡោមលោកស្នេហាដែលអឺនិពន្ធឡើងបាទដែលធ្វើឲ្យអង្គោះអង្គើដល់វិស័យភាពយន្តបាទគឺបង្កើតទៅជាមានស្តូកចៃដីខុនឆាងខុនផែនមានប្រភេទផ្ទះរបស់ខុនឆាងរបស់ខុនផែនបាទហើយអឺគេហៅថាគេតាមរយៈផ្លាកសញ្ញាមិញបាទ100ម៉ែត្រ 100ម៉ែត្របាទនេះផ្លូវទៅខាងនោះគឺមានទីលានទាត់សីបាទនៅក្នុងវគ្គទាត់សីរបស់គូប្រជែងស្នេហាស្លាប់រស់បាទដែលមានតួអង្គស្រីជានារីដ៏ស្រស់ស្អាតបាទគឺនាងភឹមហ្នឹងហើយអញ្ចឹងអឺអ្វីដែលខ្ញុំចូលទៅតាមទីតាំងបាទដែលគេថាជាទីលានទាត់សីហ្នឹងតើទៅជាយ៉ាងណាទីលានយ៉ាងម៉េចបាទ100ម៉ែត្រ100ម៉ែត្រពីចង្ងាយពីនេះមកបាទក្បែរក្បែរកន្លែងចេះហើយមកដល់កន្លែងនេះគឺមានអឺនេះគឺមានរបងបាទហើយក៏មានការបែកបាក់នៃថ្មបាទការបែកបាក់នៃថ្មហើយក៏មានការដាក់អឺថ្មឬថ្មតម្រៀបតម្រៀបបាទកន្លែងនេះសុទ្ធតែថ្មបងប្អូននេះសុទ្ធតែថ្មអត់ដឹងថា100ម៉ែត្របើយើងជិះទៅវាអាចនៅបរិវេណនេះឯងបាទហើយក៏មានអឺនេះនេះមានតែថ្មមានតែថ្មបាទហើយការដុតព្រៃនេះថ្មនេះក៏ឬមួយក៏គេកោះកកាយហើយរើមកដប់ទុកហើយបាល់ក្រោមនេះក៏សុទ្ធតែថ្មដែរណាបាទអញ្ចឹងអឺថ្មមកកដប់នេះថ្មមកកដប់នេះបាទ100ម៉ែត្រពីផ្លូវមកវាល្មមនឹងដល់ហើយបាត់ផ្លាកបាត់រូបរាងឃើញតែសល់តែថ្មបាទហើយនឹងដីប៉ុន្តែមើលស្ថានភាពនៅជុំវិញនៃទីលានកន្លែងនេះបាទគឺសុទ្ធតែថ្មតែម្ដងបាទគឺសុទ្ធតែថ្មអញ្ចឹងយើងអត់ដឹងថាតើទីតាំងកន្លែងដែលប្រមូលផ្ដុំដែលគេរើសថ្មមកទុកបោះទុកជាដុំជាដុំហ្នឹងបាទជាទីកន្លែងនេះឬក៏នៅខាងមុខពផ្លាកដាក់ចូលមកគឺ100ម៉ែត្រ100ម៉ែត្រអញ្ចឹងបើសិនជាបងប្អូនស្គាល់ឬក៏ខ្ញុំមកហួសឬក៏ដល់ហើយកន្លែងហ្នឹងបាទកន្លែងហ្នឹងគឺជួយប្រាប់ផងគេហៅថារមណីយដ្ឋានទីលានទាត់សីខុនឆាងខុនផែននៅលើទឹកដីខេត្តកោះកុងបាទព្រោះនៅកោះកុងគឺយើងមានស្ទូបនៃចៃដីខុនឆាងខុនផែនហើយខ្ញុំឃើញគេដាក់ផ្លូវដើរចូលមកបាទគេថាមានរមណីយដ្ឋានបាទដែលជាទីលានទាត់សីរបស់ខុនឆាងខុនផែនអញ្ចឹងទេនៅទីណានៅទីនេះកន្លែងនេះដូចវាលស្រែអញ្ចឹងបាទវាស្រឡះវាស្រឡះបាទនៅផ្លូវខាងមុខនោះក៏មានអឺផ្ទាំងថ្មដ៏ធំដែរបាទដែលមានផ្ទាំងថ្មដ៏ធំបាទក្រាលក្របអីចឹងអញ្ចឹងអឺបាទនេះផ្លូវក្រាលគ្រូក្រហមបាទទៅមុខបន្តទៀតនេះផ្លូវយើងចូលមកផ្លាកសញ្ញាចង្អុលថា100ម៉ែត្រឥឡូវនេះខ្ញុំដើរអឺផុត100ម៉ែត្រទៅហើយបាទផុត100ម៉ែត្រទៅហើយនោះខាងមុខនោះក៏មានគេហៅថា គេមានអឺនេះដែរគេមានអដែងណែនេះអឺសាលាសំណាក់បាទសាលាសំណាក់សាលាសំណាក់ហើយនឹងអឺបរិវេណបាទលបែងនៃអឺនៅក្នុងរឿងគេហៅថារឿងខុនចាងខុនផែនណាបាទវគ្គតតសីទីលានតតសីបើខ្ញុំដើរហួសបងប្អូនស្គាល់អឺប្រាប់ផងបើយើងចូលមកយើងចូលតាមអឺសញ្ញាខ្លោងទ្វារខាងមុខសញ្ញាផ្លាកខាងមុខតែបើសិនជាហួសហើយឬក៏បងប្អូនស្គាល់គេដាក់ថារមណីយដ្ឋានទីលានតតសីខុនឆាងខុនផែនបាទ។